OK ហ្នឹងសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំសូម update បន្តិចទាក់ទងជាមួយនឹងអីគេ YouTube ណាទាក់ទងមួយ keyword ណាទាក់ទងមួយ keyword អញ្ចឹងដើម្បីស្វែងរក keyword បាន free ទេគ្នាយើងគ្រាន់តែទៅបង្កើត API មួយហើយដើម្បីចូលទៅបង្កើត API ហើយយើងយកទៅដាក់នៅក្នុង tool របស់យើងណាយើងយកដាក់ក្នុង tool របស់យើងហើយយើងយកដាក់ក្នុង tool របស់យើងហើយយើងអាច search key បានហើយបញ្ជាក់ណា key ហ្នឹងគឺ YouTube នេះយើងទទួលបានមកពី YouTube ទេមិនមែនបានមកពី script ឬក៏ពី code អីទេណាព្រោះទិន្នន័យទាំងអស់គឺបានមកពី YouTube ទេគ្មានបណ្ណាអាចយកទិន្នន័យក្រៅពី YouTube អនុញ្ញាតទេអញ្ចឹងយើងត្រូវការមាន API ណាអញ្ចឹង tool ហ្នឹងគឺជាក់លាក់កន្លែងហ្នឹងជាក់លាក់ព្រោះយើងអត់យកទិន្នន័យដោយសារប្រើ script ដើម្បីបោកបញ្ឆោតទេណាអញ្ចឹងយើងចូលទៅក្នុងស្អីគេ Google មកយើង search ពាក្យថា solution tool មកយើងចុចមកយើងឃើញចេះណាយើងឃើញចេះឃើញចេះយើងផ្ដាក់ API មកណាដាក់ API ហើយអ្នកដែលមិនទាន់ចេះធ្វើ API ចូលកន្លែង blog នេះណាចូលកន្លែង blog មកយើងរកពាក្យនេះនេះនេះ how to create the YouTube data API v3 នេះ tutorial in ខ្មែរអញ្ចឹងមានភាសាខ្មែរណាខ្ញុំនេះមានបង្ហាញនៅក្នុងហ្នឹង OK អញ្ចឹងយើងមកគាត់បំពេញកន្លែងហ្នឹងមកយើងដាក់ paste ម្ដងមកវាជាប់នៅនឹងរហូតហើយសម្រាប់តែយើងណា browser យើងឯងបើ browser គេផ្សេងចូលមកទៅទេណាអញ្ចឹងក្រោយមកទៀតយើងអាចចង់វាយ key អីក៏យើងវាយទៅណាវាយទៅព្រោះ keyword ខ្ញុំនៅតែទៅសេពាក្យ relaxing ដដែលអញ្ចឹងវាយ key អីក៏បានដែរតាមចិត្តយើងទេណាតាមចិត្តយើងទេឬក៏ចូលតាម link នេះក៏បានណាឬក៏ចូលតាមមិញក៏បានអញ្ចឹងវាមានពាក្យអញ្ចឹងណាវាមាន keyword ទាំងអស់យើងវាយម៉ោងខុសគ្នាក៏វាលុត keyword នេះខុសគ្នាដែរណាកន្លែងហ្នឹងវាខុសគ្នាកន្លែងហ្នឹងអញ្ចឹងអឺមាន8ម៉ាន811ពាក្យណា811ពាក្យ800 keyword ជាងណាចឹងមាន rand មានអីចឹងទៅមានបញ្ចូលគឺបញ្ចូលគ្នាអញ្ចឹងណានេះពាក្យមក keyword មួយពាក្យមួយមួយអញ្ចឹងពាក្យមួយមួយនោះមិនមែនឱកាសរបស់យើងទេខ្ញុំនិយាយមុនមុនអញ្ចឹងអញ្ចឹងយើងចូលមកយើងប្រើបានណា ប៉ុន្តែយើងអាចប្រើ limit limit ប្រើចំនួនប្រើរបស់យើងអាហ្នឹងអាស្រ័យយើងទេយើងនេះ add keyword អីគេ add API ទេអញ្ចឹងយើងត្រូវទុក API ហ្នឹងកុំឲ្យអ្នកផ្សេងយកទៅប្រើណាប្រើទៅវា spam របស់យើងដាច់ API របស់យើងបើយើងទៅដាក់ public spam ហើយដូចខ្ញុំដាក់លើកមុន spam ណាដាច់ដាច់ API ខ្ញុំបាត់ហើយអញ្ចឹងណាអញ្ចឹងមានពាក្យនេះឃើញទេពាក្យនេះយកទៅ say title របស់យើងណាយកទៅ say title របស់យើងយើងយកមកដាក់មកនេះ music for stress អីណា for stress release អីណានេះអញ្ចឹងទាំងអស់នោះសិតជា keyword ណាបើយើងចង់ដឹងចង់ដឹងថាតើមានគេ search ច្រើនពិតប្រាកដហើយយើងចូលទៅ YouTube ណាអញ្ចឹងងាយងាយទេណាយើងចង់រក keyword ណាយើងដាក់មកប្រើ free ទេនៅលើ tool ហ្នឹងអញ្ចឹងចុចមកនេះចុចមកដឹងហើយនេះឃើញណាវាមាន 25M 500M នៅនេះ9ឆ្នាំតែអញ្ចឹងយើងអត់និយាយ9ឆ្នាំ9ឆ្នាំ6ឆ្នាំអញ្ចឹងយើងចុចមើលកន្លែងនេះមកចុចយក this year ណា this year យើងយក this year ព្រោះដើម្បីចង់ដឹងណាតើ keyword ហ្នឹងវា trend មែនអត់អា keyword ហ្នឹងពាក្យហ្នឹងគឺគេកំពុងតែដើរមែនអត់ណានេះមួយ M ជាងនេះ 8M ជាង3ខែណាប៉ុន្តែបញ្ជាក់ហ្នឹង 3M M ហ្នឹងសិត channel គេធំធំឯណាប៉ុន្តែ channel យើងយើងត្រូវប្រកួតប្រជែងជាមួយគេអញ្ចឹងឯងវាធម្មតាទេរឿងចំណេញហ្នឹងណាគាត់យើងចង់គាត់ tool នេះឬក៏ keyword នេះមកពី API នេះគាត់ជួយយើងមួយផ្នែកដើម្បីឲ្យយើងនឹងដឹងថាតើទាំងអស់ហ្នឹងគេនៅទៅ view ច្រើននៅគេនៅតែ search ច្រើនអញ្ចឹងណាអញ្ចឹងដូចអានេះអីវាទៅបាន3ខែបាន300 300K ដែរនេះមួយ M ជាងអញ្ចឹងទៅអញ្ចឹងវាមានលក្ខខណ្ឌអញ្ចឹងណាយើងមើលអញ្ចឹងយើងយកទៅព្យាយាមឲ្យធ្វើឡើងមិនឡើងមិនមែនថាដោយសារ keyword ដល់ keyword ហ្នឹងគេ search ច្រើនគេមើលច្រើនមែនប៉ុន្តែនៅតបផ្សំរឿងផ្សេងទៀតណាវាមានរឿងផ្សេងចូលគាត់អានេះគាត់ជាផ្នែកមួយទូចមួយណានៅក្នុងការធ្វើ YouTube ឯងបាទពេលខ្លះក៏ខ្ញុំធ្វើអត់ឡើងដែរខ្ញុំអានេះគេកាប់ពិតណាគេកាប់ពិតយើងមាន keyword ហ្នឹងគាត់ជាផ្នែកមួយដើម្បីជួយឲ្យយើងដឹងថាយើងទៅសេ title របស់យើងវាមិនប៉ុណ្្នឹងឯងណា title tag របស់យើងមិនអីមិនចឹងណា ឃើញទេអញ្ចឹង keyword ទាំងអស់ហ្នឹងគឺភាគច្រើនគឺគេមើលច្រើនច្រើនមែនតើណាមិនយើង copy នៅលេខ5នោះណាលេខ5អញ្ចឹងបើសិនយកលេខ1នេះវិញគឺកប់ហ្មងណាលេខ2នេះគឺកប់ហ្មងណាអានេះក៏កាន់តែកាន់តែខ្លាំងដែរអញ្ចឹងវាធ្វើឲ្យយើងនឹងអាចទៅសេធ្វើបទចម្រៀងហ្នឹងមិនជន់គ្នាមិន spam ណា YouTube គេចាប់ឲ្យយើងមិន spam ទេបើយើងធ្វើចម្រៀងដដែលដដែល music for stress music for stress ហ្នឹងវា spam ណា YouTube ក៏ spam ជាមួយវា stress ជាមួយយើងនេះឃើញទេនេះសិត M M 20 M ដែរណាហ្នឹង 3M ដែរឃើញទេ 2M ដែរប៉ុន្តែដូចនិយាយចឹងគឺ channel គេធំធំ channel គេខ្លាំងខ្លាំងគេឡើងហើយណាតែ channel យើងអត់ខ្លាំងពេលខ្លះដាក់ key ក៏នៅអត់ឡើងដែរអញ្ចឹងគ្រាន់តែជាផ្នែកមួយគ្រាន់តែការតែគេបន្តបន្សំទេហើយ keyword មិនមែនមាន relax music នឹងទេគេយើងធ្វើវាយពីអីក៏បានដែរអានឹងអាស្រ័យលើ topic របស់យើងចង់វាយទេណាចង់វាយទេហើយយើងប្រើ API នេះប្រើតែឯងយើងទៅឬក៏2នាក់ឬក៏3នាក់អានឹងអាស្រ័យលើយើងខ្ញុំអត់ដឹងទេប៉ុន្តែដាច់ API នេះខ្ញុំអត់ដឹងទេអាហ្នឹងរបស់យើងដាច់បង្កើតបានអត់បានបង្កើតបានទៀតដូចគ្នាទេ OK ហ្នឹង OK អរគុណច្រើនវីដេអូនេះមានប៉ុណ្ណឹងគ្រាន់តែចង់ប្រាប់ថានេះខ្ញុំបាន update ហើយអញ្ចឹងបាន update ហើយណាបាន update ហើយអានេះក៏ update ហើយតែផ្សេងទៀតដូចអត់ទាន់ update ទេ Facebook អីដូចអត់ទាន់ដើរទេអត់ទាន់ដឹងដែរអត់ទាន់តេស្តសាកមើលណាOK អរគុណច្រើនណាស់សង្ឃឹមថាវីដេអូនេះនឹងផ្ដល់ផលប្រយោជន៍ឲ្យគ្នាយើងបានអញ្ចឹងណា។